ញ្ញាធិការខេត្តជំរុញឲ្យមន្ត្រីគ្រប់ស្ថាប័នទាំងអស់ត្រូវរួមគ្នាធ្វើការអភិវឌ្ឍឲ្យបានដល់មូលដ្ឋានប្រជាពលរដ្ឋបច្ចុប្បន្ននេះរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់ជំរុញឲ្យមន្ត្រីគ្រប់ស្ថាប័នថ្នាក់ក្រោមជាតិទាំងអស់ត្រូវយកចិត្តទុកដាក់ពង្រឹងនៅការងារស្នូលរបស់ខ្លួនឲ្យបានខិតកាន់តែជិតដល់មូលដ្ឋានសហគមន៍របស់ប្រជាពលរដ្ឋដើម្បីធ្វើការអភិវឌ្ឍនៅរាល់ហេដ្ឋារចនាសម្ព័ន្ធនានាដែលនៅសេសសល់ដើម្បីស្ថាបនាបន្តឲ្យមានភាពរីកចម្រើននៅតាមមូលដ្ឋានរបស់ពលរដ្ឋជាស្ដែងផ្លូវលំក្រាលគ្រួសក្រហមចំនួន2ខ្សែមានប្រវែង 3,300 ម៉ែត្រទៅទាំង 5 ម៉ែត្រស្ថាបនាដាក់លូមកកាត់ចំនួន600មីលីម៉ែត្រ20កន្លែងនិងលូមកកាត់ចំនួន800មីលីម៉ែត្រចំនួន20កន្លែងនៅចំណុចភូមិភ្និតសង្កាត់សំរោងខេត្តឧត្តរមានជ័យកំពុងបានដំណើរការសាងសង់ស្ថាបនាក្រោមគម្រោងឧបត្ថម្ភថវិការបស់រដ្ឋបាលខេត្តឧត្តរមានជ័យដើម្បីជួយសម្រួលដល់ការធ្វើដំណើរជូនដល់ពលរដ្ឋឲ្យមានភាពងាយស្រួលព្រោះកន្លងមកផ្លូវមួយខ្សែនេះកំពុងតែមានការលំបាកគណៈដែលភ្លៀងធ្លាក់ម្ដងនៅរដូវវស្សានោះគណៈពេលនេះដែរអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋអះអាងថាការអភិវឌ្ឍសាងសង់ផ្លូវក្រាលគ្រុបក្រហមមួយខ្សែនេះគឺធ្វើឡើងចំគោលដៅសម្រាប់ធ្វើការអភិវឌ្ឍក្នុងមូលដ្ឋានរបស់ពួកគាត់ធ្វើឲ្យមានការរីកចម្រើននិងមានភាពងាយស្រួលដល់ពលរដ្ឋក្នុងភូមិធ្វើដំណើរប្រាស្រ័យទាក់ទងគ្នាដោយពុំមានការលំបាកដោយការពិពិលមុនឡើយជាមួយគ្នានេះដែរឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យបានមានប្រសាសន៍លើកឡើងថាផ្លូវចំនួន2ខ្សែដែលកំពុងធ្វើការស្ថាបនាក្រាលគ្រុបក្រហមនេះគឺស្ថាបនាឡើងដើម្បីសម្រួលដល់ការលំបាកកន្លងមកជូនដល់បងប្អូនប្រជាពលរដ្ឋគឺវាជាសរសៃឈាមដ៏មានសារៈសំខាន់សម្រាប់ការអភិវឌ្ឍនៅក្នុងមូលដ្ឋានរបស់បងប្អូនឲ្យមានភាពងាយស្រួលក្នុងការធ្វើចរាចរណ៍ផងដែរឯកឧត្តមបន្តថាមានផ្លូវគឺមានក្តីសង្ឃឹមដូច្នេះសូមឲ្យបងប្អូនទាំងអស់នៅពេលទទួលបានផ្លូវទាំង2ខ្សែនេះហើយត្រូវរួមគ្នាថែរក្សាឲ្យបាននៅគង់វង្សល្អយូរអង្វែងព្រោះវាជាសម្បត្តិរួមមួយរបស់បងប្អូនទាំងអស់គ្នាក្នុងមូលដ្ឋានហើយមិនតែប៉ុណ្ណោះឯកឧត្តមក៏បន្តផងដែរថាផ្លូវទាំង2ខ្សែនេះអាចនៅឆ្នាំ2024ខាងមុខនេះបងប្អូននឹងអាចទទួលបានផ្លូវកស៊ូផងដែរគណៈពេលនេះឯកឧត្តមអភិបាលក៏បានធ្វើការសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់បើសិនជាក្រុមការងារធ្វើការស្ថាបនាផ្លូវនៅមានផលប៉ះពាល់ណាមួយដែលជាបញ្ហាកើតឡើងផ្សេងៗចំពោះបងប្អូននោះសូមឲ្យមានការយោគយល់និងប្រស្រ័យគ្នាព្រោះដើម្បីចង់ឲ្យបងប្អូនរស់នៅតំបន់នេះទទួលបានផ្លូវល្អសម្រាប់ធ្វើដំណើរទាំងអស់គ្នាតែប៉ុណ្ណោះក្នុងមូលដ្ឋាន